ជំរាបសួរមិត្តអ្នកគ្រប់គ្រងនីតិឆ្លើយសំណួរយកសៀវភៅធ្លាប់បានអានសៀវភៅថ្ងៃរសៀលហើយឬនៅសៀវភៅចុងក្រោយរបស់ខ្ញុំខ្ញុំអត់ដឹងថាអ្នកណាខ្លះធ្លាប់បានអានសៀវភៅនេះឬក៏មានសៀវភៅនេះនៅក្នុងដៃទេសម្រាប់សៀវភៅថ្ងៃរសៀលយើងផ្ដោតសំខាន់ទៅលើសារមួយចំនួនហើយមែនតើទៅសៀវភៅនេះអត់ផ្លាស់ប្ដូរសម្រាប់ខ្ញុំឯណាអត់ផ្លាស់ប្ដូរសកម្មភាពតែមិត្តអ្នកអានទេតែពិតគោលបំណងរបស់ខ្ញុំគឺយ៉ាងណាធ្វើឲ្យមានការផ្លាស់ប្ដូរសកម្មភាពខ្លះរបស់មិត្តអ្នកអានប៉ុន្តែបច្ចុប្បន្នវាហាក់ដូចជាកំពុងតែផ្លាស់ប្ដូរសកម្មភាពឬក៏ការតាំងចិត្តមួយចំនួនរបស់អ្នកនិពន្ធដែរខ្ញុំខ្លួនឯងតកតងជាមួយនឹងរបបអាហារតកតងជាមួយនឹងការធ្វើលំហាត់ប្រាណប្រចាំថ្ងៃដោយសារនៅក្នុងសៀវភៅនេះខ្ញុំសូមគ្រាន់តែអានផ្ដើមដំបូងបន្តិចទេនៅក្នុងចំណងជើងធំថ្ងៃរសៀលហើយបន្ទាប់មកយើងសរសេរថាថ្ងៃលិចហើយរះជីវិតអស់សាបសូន្យ Yes អានេះគឺជា logical របៀបថាវាពិតអញ្ចឹងណានឹងថ្ងៃលិចហើយរះជីវិតស្លាប់គឺសាបសូន្យហើយតើយើងនៅសល់ពេលប៉ុន្មានលើផែនដីនេះOK ខាងមុខជាសំណួរទេយើងឆ្លើយខ្លួនឯងហើយខាងក្រោយតើអ្នកត្រូវរងចាំដល់ពេលណាសំណួរនេះទូលាយទូលំទូលាយរងចាំអ្នកណារងចាំអីរងចាំពេលណាធ្វើអីសម្រាប់អីនេះជាសំណួរទូលំទូលាយមនុស្សជាច្រើនណាស់ដែលមានអារម្មណ៍ថាស្ដាយក្រោយនៅពេលដែលខ្លួនមាននៅពេលដែលខ្លួនមិនបានធ្វើកិច្ចការដែលត្រូវធ្វើហ្នឹងហើយនៅពេលដែលខ្លួនមានកម្លាំងមានសុខភាពមានពេលវេលាOK ហើយក្នុងលោកនេះគ្រប់យ៉ាងសុទ្ធតែមានកាលបរិច្ឆេទទាំងអស់ deadline តើប្រកាសក្នុងចិត្តទេថាកាលបរិច្ឆេទជីវិតរបស់យើងនៅថ្ងៃខែឆ្នាំណាខ្ញុំគិតថាលោកលោកស្រីបងប្អូនទាំងគ្នារួមទាំងខ្ញុំអត់ច្បាស់ដូចគ្នាខ្ញុំក៏អត់ច្បាស់លោកលោកស្រីបងប្អូនទាំងគ្នាក៏អត់ច្បាស់ដែរអឺនៅខែឆ្នាំណាប្រហែលជាលោកលោកស្រីបងប្អូននេះអត់មានចម្លើយជាក់លាក់ទេខ្ញុំគ្រាន់តែចង់ឲ្យសំណួរនេះខ្ញុំគ្រាន់តែចង់ឲ្យមិត្តអ្នកអានហ្នឹងក៏លេខមកមើលវ័យហើយនឹងអាយុរបស់យើងថាយើងស្ថិតនៅក្នុងវ័យណាមួយនៃដំណើររបស់ជីវិតហ្នឹងឯង។